Cái chuyện thầm tay. Chị yêu. ខ្ញុំមានវត្តមាននៅទីនេះនៅមុខអង្គការសហប្រជាជាតិ យើង មាន បំណង តែ មួយ គត់ តែ បំណង យើង ឯង គេ ទៅ ផ្លាស់ ដូរ ផ្លាស់ ដូរ ណា ផ្លាស់ ហើយ ណា ដល់ ហើយ ហើយ ឯង ត្រូវ ផ្លាស់ ដូរ ហ្នឹង ចា បំណង មួយ គត់ ចា គឺ យើង ត្រូវ ការ ការ ផ្លាស់ ដូរ ហើយ ការ ផ្លាស់ យើង បាន ផ្លាស់ ដូរ មួយ ហើយ តែ គេ នៅ មិន ឲ្យ យើង ដូរ ហ្នឹង ទេ ណា ហើយ ចា លទ្ធិ ប្រជា ធិបតេយ្យ សំខាន់ បំផុត គឺ អី គឺ ការ បោះឆ្នោត ហ្នឹង គឺ ត្រូវ ត្រឹម ត្រូវ សេរី និង យុត្តិធម៌ ហើយក្នុងនាមអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិដែលប្រទេសកម្ពុជាយើងជាសមាជិកអង្គការសហប្រជាជាតិមានតួនាទីធានានៅលទ្ធិប្រជាធិបតេយ្យនៃប្រទេសកម្ពុជាយើងដូចក្នុងកិច្ចសន្យាក្នុងព្រឹត្តិការណ៍នៅថ្ងៃទី 23 តុលាឆ្នាំ 1991 ហ៊ុនសែនមកស្គូ ចាំចឹងខាងថ្ងៃនេះគឺយើងមានអំណងតែមួយគត់ដែលខ្ញុំបាននិយាយមិញចឹងហើយគឺយើងត្រូវការការផ្លាស់ប្តូរយើងត្រូវការលទ្ធិប្រជាធិបតេយ្យហើយសំខាន់បំផុតគឺយើងត្រូវការយុត្តិធម៌គ្មានយុត្តិធម៌គឺគ្មានសន្តិភាពទេត្រង់ត្រូវហើយមានអំណាចនេះទេចាសន្តិភាពនៅការឡើងនៃការគៀបសង្កត់បំបត្តិមួយជាបរិបទហ្នឹងគេមិនមែនហៅថាសន្តិភាពទេគេហៅថាការបំបត្តិមួយ មនុស្ស មាន សន្តិភាព បាន ដោយ ប្រយោជន៍ ដាក់ មាត់ ទៅ អូន ចា ដោយ ដោយ ប្រសង លោក ព្រះអង្គ ដឹង ហើយ សន្តិភាព គឺ ការ ចេញ មក ពី ការ ស្ងប់ ភាព ស្ងប់ នៅ ក្នុង ចិត្ត បើ យើង ត្រូវ គេ គៀស សង្កត់ យើង មិន ស្ងប់ ក្នុង ចិត្ត មាន សន្តិភាព មក ពី ណា អត់ ទេ ចា អញ្ចឹង ក៏ ប្រើ ពាក្យ សន្តិភាព បបោ បញ្ឆោត យើង ក៏ ប្រើ ពាក្យ សន្តិភាព ជា លេស ដល់ មនុស្ស ឯង ចា ក៏ ប្រើ ពាក្យ សន្តិភាព មក មក ជា លេស ដើម្បី កុំ ឲ្យ យើង តស៊ូ កុំ ឲ្យ យើង ប្រឆាំង គេ យើងត្រូវការសន្តិភាពហើយសន្តិភាពកើតឡើងបានតើតែមានយុត្តិធម៌យើងជាតិខ្មែរអូនចាខ្មែរហើយយុត្តិធម៌គឺអីបើយើងបោះឆ្នោតឲ្យអ្នកណាយើងត្រូវការអ្នកនឹងឈ្នះហើយទេចារមដល់ប៉ះឲ្យយើងទៅបោះឆ្នោតហើយស្លឹកឆ្នោតយើងអត់រួមតែបោះធ្វើអីចារមដល់ប៉ះរួមយើងមិនរួមយើងសន្តិភាពយើងកើតឲ្យបោះហូមបានហើយ ហើយភាពមិនប្រកបដីនៃការបោះឆ្នោតយើងមិនចាំពីប៉ុណ្ណាបីនេះមិនមែនជារឿងដែលយើងចិត្តតែប្រកាសឡើងទេមនុស្សគ្រប់គ្នាជាប្រុសខ្មែរគ្រប់គ្នាគេដឹងទាំងអស់ហើយមិនមែនតែជាប្រុសខ្មែរទេទាំងអង្គការសង្គមស៊ីវិលអង្គការអន្តរជាតិដឹងមានភស្តុតាងអញ្ចឹងយើងមិនអាចឈរស្ងៀមបាននេះមែនទេយើងត្រូវការឲ្យមានបង្កើតគណៈកម្មការស្វែងរកការពិតមួយស្វែងរកយុត្តិធម៌ជូនប្រជាប្រុសខ្មែរដែលជាម្ចាស់ឆ្នោតមែនមែន ហើយហើយបាត់ហ៊ុនសែនមានអូយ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 
ងឯណាទៅឈួរអញ្ចឹងបែរហ្នឹងចាអញ្ចឹងហើយគឺលុះត្រាតែជាយោរដ្ឋាភិបាលទៅបកាយជាយោ Meaning Democrat in Cambodian ជាយោ Meaning Democrat in Cambodian ជាយោហ៊ុនសែនចូលចេញពីអាមេរិកវិញទៅទៀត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 ព្រះធរណិធរៈលោកតាលោកជីតើបតបានជួបជាមួយនឹងអ្នកនាងកឹមធីតាដែលជាកូនស្រីពៅរបស់អាយដាមកឹមសខានៅឯមុខទីស្តីការកណ្ដាលនៃអង្គការសហប្រជាជាតិហ
យឥឡូវនេះខ្ញុំប្រកាសថានេះខ្ញុំសិស្សចំណាំនេះជាមួយនឹងបុគ្គលិកទូទៅធំពលឹងកំពុងតែថតយកនៅសកម្មភាពដ៏ស្រស់បំព្រងនេះជាបន្តបន្តប្រដាជគុំម្ចាស់លោកតាលោកជ័យលោកស្រីនៅបានទស្សនាតាមរំដំដោយនៅតាមស្ថានីយ៍ទូរទស្សន៍ RTC ហើយនៅតាមប្រព័ន្ធអ៊ីនធឺណិតតែម្ដងហើយលោកតាលោកជ័យលោកស្រីឃើញហើយគឺសំបីតែប្រសងហើយនឹងក្រុមបាតកោដែលមកចូលរួមនៅក្នុងថ្ងៃនេះក៏មានទឹកភ័ក្រនិងទឹកមុខស្រស់បំព្រងគឺបញ្ជាក់ឃើញថាកម្លាំងស្នេហាជាតិរបស់ប្រដាជគុំម្ចាស់នឹងគ្រប់ជ្រុលចាំបានភាពយុទ្ធធរយ៉ាងពិតនៅសម្រាប់ជួបប្រទេសកម្ពុជារបស់យើងសូមប៉ះប៉ុណ្ណឹងទេកុំឲ្យខូចណា